បាទជំរាបសួរពុកម៉ែបងប្អូនទៅតែរៀបចំហើយមួយគ្រឿងទៀតហើយបងប្អូនបាទក្រោយពីឡាយឡុងឡើងចិត្តអស់ពីឃ្លាំងឥឡូវនឹងនៅសល់ប្រហែលគ្រឿងចុងក្រោយទៀតពងតែបាទរៀបចំសម្រុកឲ្យតាន់បាទដោយសារឥឡូវនឹងមានភ្ញៀវសួរច្រើនបងប្អូនអំពុំមីងសួរច្រើនថាកន្លែងបងប្អូនអស់នៅអាប្រភេទស៊េរីអឺពណ៌ទឹកប្រាក់ពុកខ្ពស់ខ្ពស់ហ្នឹងបាទឥឡូវនេះទៅតែរៀបចំហើយមួយគ្រឿងទៀតហើយបងប្អូនបាទម៉ាស៊ីនអែមប្រអប់លេខអែមជើងក្រោមហាប់ បាទប្រភេទឆ្នាំផលិតឆ្នាំ97ពណ៌ទឹកប្រាក់បងប្អូនណាបាទយ៉ាន់ស្អាតបងប្អូនអើយយ៉ាន់យ៉ាន់ប្រភេទយ៉ាន់ស៊ីនយ៉ាន់ថ្មីហើយមានឈ្នាន់ជើងមានពីហ្គាដបូលើបាទតបតែងត្រឡោកខ្ចក់គ្រូមេមួយជុំតទឹកមួយឈុតបាទជាមួយនឹងការបំពាក់មកអំពូលគុជបងប្អូនបាទសម្រាប់អំពូលគុជជួយបំភ្លឺផ្លូវបាទសម្រួលការបើកបរពេលយប់ភ្លឺល្អច្បាស់ល្អបងប្អូនណាបាទហើយផ្លាកលេខយើងជន់វែងបងប្អូនហើយបាទអញ្ចឹងការរៀបចំការតបតែងមកស្អាតអស់ហើយ បាទសម្រាប់បងប្អូនដែលចំណាយលុយទិញហើយបាទគឺចំណេញការលេងចំណេញការតបតែងបាទពួកឃ្លាំងយើងខ្ញុំគឺមិនចង់ឲ្យបងប្អូនពិបាកទៅធ្វើពិបាកទៅរៀបចំទេបាទបងប្អូនសិតតែជាប់រវល់ការងារបាទបងប្អូនជាប់រវល់រកស៊ីអញ្ចឹងទិញឡានពីឃ្លាំងយើងខ្ញុំទៅណាបងប្អូនចេះបានឡានស្អាតអញ្ចឹងបងប្អូនឡានរៀបចំឲ្យមកអែមរៀបចំឲ្យមកស្អាតយកទៅជិះយកទៅប្រើទៅបងប្អូនហើយសំខាន់បងប្អូនណាជាមួយនឹងការលក់ធានាឡានអត់កាត់តធានាឯកសារគ្រប់ជូនបងប្អូនមកអែមទៀតបាទ អញ្ចឹងសម្រាប់បងប្អូនដែលមានបំណងស្វែងរកឡានយកទៅជិះស្វែងរកឡានយកទៅប្រើបងប្អូនណាចាប់អារម្មណ៍អាចមកមើលដល់ឃ្លាំងផ្ទាល់ចាប់អារម្មណ៍អាចមកមើលដល់ក្រាស់ផ្ទាល់ណាចរចាតម្លៃជាក់ស្ដែងធានាថាតម្លៃធូរតម្លៃពិសេសបាទសម្រាប់បងប្អូនយកទៅជិះសម្រាប់បងប្អូនយកទៅប្រើបានបងប្អូនណាហើយពណ៌ទឹកប្រាក់ទៀតណាបងប្អូនជិះលក្ខណៈគ្រួសារអែមស្អាតតម្លៃសមរម្យបាទហើយប្រភេទឡានតលាយជិះបានគ្នា4 5ទៅ6នាក់បាទហើយអ្វីដែលពិសេសបងប្អូនអំពុំមេញហើយស៊ីសាំង100គីឡូតែ7លីត្រទេ បាទហើយការបង់ពន្ធផ្លូវមួយឆ្នាំតែ100000ទេអញ្ចឹងបងប្អូនក្នុងសម្រាប់បងប្អូនដែលមានប្រាក់ចំណូលតិចឬក៏ប្រាក់ខែតិចតួចបងប្អូនណាមួយឆ្នាំបង់100000មានអីតិចតួចទេមិនច្រើនទេបាទប៉ុណ្ណេះល្មមជិះហើយបងប្អូនប៉ុណ្ណេះល្មមជិះហើយបាទឯកសារពន្ធផ្លូវគឺមានគ្រប់គ្រាន់ហើយអស់ហើយណាបាទពន្ធផ្លូវ2025បងរួចហើយបាទជាអីគឺគ្រប់គ្រាន់អស់មកកាផ្លេមកសនំបងប្អូនបាទទិញហើយយកទៅប្រើតែម្ដងបាទទិញហើយយកទៅជិះតែម្ដងបាទប្រភេទពណ៌ទឹកប្រាក់នេះបងប្អូនពណ៌ពេញនិយមតែម្ដងបងប្អូនណាបាទបងប្អូនស្រឡឹងមើលតាមផ្លូវបាទពណ៌ទឹកប្រាក់មើលទៅស្រស់ណាស់បាទពណ៌ទឹកប្រាក់មើលទៅស្អាតមែនតើបងប្អូនអ្វីមួយទៀតដែលបងប្អូនបាទថ្ងៃជិះហើយបាទចង់លក់ដូរវិញក៏ស្រួលដែរបាទពណ៌ទឹកប្រាក់នេះបាទស្រួលមែនតើបងប្អូនណាបាទអញ្ចឹងសម្រាប់បងបងដែលកំពុងតែស្វែងរកឡានចង់បានឡានយកទៅជិះចង់បានឡានយកទៅប្រាស់ប្រើប្រាស់បាទបងប្អូនខ្លះគាត់ពិបាកសម្រេចចិត្តតែបងប្អូននេះមកជាមួយនឹងឃ្លាំងយើងខ្ញុំមកបាទមានឡានច្រើនគ្រឿងស្រួលមើលស្រួលរើស្រួលសាស្រួលតេស្តបាទដោយឡែកខ្ញុំយកមួយគ្រឿងមួយគ្រឿងមកថតនេះគឺចង់ធ្វើការថតលម្អិតឲ្យបងប្អូនបាទកាលណាថតរួមនៅក្នុងកន្លះបាទឃើញឡានច្រើនហ្នឹងអត់បានថតលម្អិតទេបាទដោយឡែកដូចមួយគ្រឿងនេះចឹងខ្ញុំយកមកថតលម្អិតជូនបងប្អូនតែម្ដងបាទឲ្យបានឃើញភិនភាគខាងក្រៅមកជុំក្នុងក្លុកកលៀតបាទឲ្យបានឃើញទាំងអស់ភិនភាគឡានជាក់ស្ដែងបាទហើយអ្វីដែលពិសេសបងប្អូនហើយគឺឃ្លាំងមានការធានាលើឡានអត់កាត់តមានការធានាលើឡានដែលមានឯកសារគ្រប់មានឯកសារត្រឹមត្រូវបងប្អូនណាបាទអញ្ចឹងបងប្អូនកុំភ្លេចណាជួយចុចសញ្ញាមេដៃមួយបាទនិងជួយចុច share មួយបាទសញ្ញាព្រួយនឹងស្ដាំដៃបងប្អូនណាចុច share បាទ share មួយ share មួយបាទ បាទបងប្អូននេះមកទៀតហើយបងប្អូនអើយក៏អីស្រោមពូកក៏ស្អាតទៀតបងប្អូនណាបាទក៏អីស្រោមពូកក៏ស្អាតគ្រឿងក្នុងក្លុកកលៀតមកអែមទៀតបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍អាចមកមើលបានបងប្អូនណាបាទមកមើលបានបងប្អូននេះអែមស្អាតសំណុំមែនតើបាទស្រោមពូកឯងមកស្អាតរួចអស់ហើយបងប្អូនណាស្រោមពូកសាច់ដបូលបាទគ្រឿងក្នុងក្លុកកលៀតឯងមកស្អាតនេះបងប្អូនបាទគ្រឿងក្នុងក្លុកកលៀតម៉ាស៊ីនត្រជាក់អែមបងប្អូនណាម៉ាស៊ីនត្រជាក់អែមគ្រឿងក្នុងស្រោមពូកមកស្អាតចឹងបងប្អូន បាទគ្រឿងក្នុងស្រោមពូកឯងមកស្អាតអស់ហើយបងប្អូនឃើញទេបាទមកអែមបងប្អូនបាទអែមបងប្អូនយកទៅជីយកទៅប្រើទៅបាទគ្រឿងជាប់គ្រឿងក្នុងក្លុកលៀតនេះនេះនេះបងប្អូនស្អាតបងប្អូនធានាថាស្អាតហើយបងប្អូនបាទបងប្អូនពេញចិត្តមកមើលបានបងប្អូនហើយមួយទៀតមកសុំបង្ហាញមួយញ៉េបាទមួយញ៉េនេះយើងចាក់ជាមួយនឹង memory បានបាទ memory បាន Bluetooth បានហើយចាក់ជាមួយនឹង flash ក៏បានដែរបងប្អូនបាទមួយញ៉េស៊េរីថ្មីបាទមុខទូចមែនតែយើងអាច connect ជាមួយនឹង Bluetooth បាន connect ជាមួយចាក់ជាមួយនេះចាក់ជាមួយនឹង flash ជាមួយ memory បានណាបងប្អូនបាទស្អាតបងប្អូនបាទបងប្អូននេះមកទៀតហើយបងប្អូនអើយគ្រឿងក្នុងក្លុកកលៀតបាទនិយាយរឿងស្រឡាញ់រឿងពូកតែម្ដងហើយស្រឡាញ់រឿងតលាយតែម្ដងបាទជីកលក្ខណៈគ្រួសារខាងក្រោយនេះបងប្អូនបើមានរៀងតូចតូច4នាក់អីល្មមបើមានរៀងធំត្រឹម3នាក់តលាយល្អជីបាទល្អប្រើមែនតើបងប្អូនតលាយហ៎បងប្អូនបាទនេះឃើញទេបាទតលាយមែនតើហើយពូកប្រភេទពូកស្បែកបងប្អូនណាបាទពូកស្បែកមកអែមពូកស្បែកមកស្អាតបងប្អូនហើយបាទ ហើយកលេចទៅមុខបងប្អូននេះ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 បងប្អូនបាទគ្រឿងក្នុងគ្រឿងជ័រសាច់តាប្លូនៅខ្ចីញញ បាទអញ្ចឹងប្រភេទឡានស្អាតបាទបែបនេះបងប្អូនណាកុំភ្លេចអាចមកមើលនៅឃ្លាំងយើងខ្ញុំបងប្អូនណាធានាឡានស្អាតឯកសារគ្រប់ឯកសារត្រឹមត្រូវបាទបាទឥឡូវមកបង្ហាញគ្រឿងក្រោយទៀតបងប្អូននេះបាទមើលគ្រឿងជ័របងប្អូនហើយនេះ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 បាទគ្រឿងជ័រខ្ចីញញបងប្អូនបាទមកមើលក្លុកកលៀសាច់ដែកបងប្អូននេះនេះសាច់ដែកបងប្អូនសាច់ដែកគេខ្ចីបងប្អូនហើយសាច់ដែកខ្ចីអញ្ចឹងបងប្អូនបាទសេរីចាស់ក៏ពិតមែនបងប្អូនណាតែសម្រាប់ឃ្លាំងគឺទិញយកតែមកស្អាតមកស្អាតមកអែមអែមអញ្ចឹងបងប្អូនបាទគ្រឿងក្នុងក្លុកកលៀតបាទក៏អីស្រោមពុកអែមណាស់បងប្អូនហើយអែមមែនតែនណាបងប្អូនអែមមែនតែនបាទភ្លីសាច់ដែកគ្រឿងក្នុងក្លុកកលៀតខ្ចីញញបងប្អូនណាបាទក្លុកកលៀតខ្ចីញញបងប្អូនណានេះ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  ខ្ចីញញបងប្អូនបាទខ្ចីញញបាទឲ្យគ្រឿងក្នុងតលាយបាទទាំងកៅអីទាំងស្រោមពូកតលាយមែនតែនបងប្អូនតលាយមែនតែនណាបងប្អូនបាទបាទបងប្អូននេះបាទមកបង្ហាញប្លុកម៉ាស៊ីនប្រព័ន្ធភ្លើងគ្រឿងជ័របាទបងប្អូនដែលខ្ញុំបង្ហាញថា4ម៉ាស៊ីនបងប្អូននេះនេះនេះឃើញទេបាទ1 2 3 4បងប្អូន100គីឡូស៊ីសាំង7លីត្រទេបាទស៊ីតិចណាបងប្អូនស៊ីតិចសន្សំសំចៃបងប្អូនណាសន្សំសំចៃប្រភេទ CRV បាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះផងដែរបាទសម្រាប់បងប្អូនអំពូមីងបាទដែលមានបំណងស្វែងរកឡានបាទឬក៏បងប្អូនកំពុងតែស្វែងរកឡានចង់បានឡានយកទៅជិះចង់បានឡានយកទៅប្រើចង់បានឡានស្អាតបាទចង់បានឡានដែលនៅសនំសនំអញ្ចឹងបងប្អូនអាចមកមើលបានណាបាទនៅឃ្លាំងយើងខ្ញុំធានាឡានស្អាតឯកសារគ្រប់ធានាឡានអត់កាត់តជូនបងប្អូនបាទកុំភ្លេចជួយចុចសញ្ញាមេដៃមួយបាទនិងជួយចុចសញ្ញា share បាទនៅខាងស្ដាំដៃមានសញ្ញាព្រួយហ្នឹងបាទបងប្អូនចុចប៉ក់មកគឺអែមតែម្ដងបាទអរគុណច្រើន។